អរលោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំមានរឿងមួយដែលចង់ដំណាលប្រាប់អរលោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នារឿងនេះនឹងផ្ដល់មកនៅព្រះពរដ៏ធំសម្រាប់អ្នកដែលស្ដាប់ហើយយល់នៅរឿងនេះត្បិតរឿងនេះមិនមែនជារឿងដែលខ្ញុំប្រឌិតក៏ប៉ុន្តែគឺជារឿងពិតដែលកើតឡើងពីច្រើនឆ្នាំមកហើយខ្ញុំចង់សួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនចង់សួរថាហេតុអ្វីបានជាមានពិធីបុណ្យណូអែលមានអ្នកណាឆ្ងល់អត់ហេតុអីលោកអ្នកបងប្អូនមកដល់ទីនេះឃើញគេមានអំណរសប្បាយរំភើបគេមានការតុបតែងផ្សេងៗនៅតាមផ្លូវមិនមែននៅទីនេះទេចាប់ពីថ្ងៃទី1ខែធ្នូអស់លោកអ្នកបងប្អូនជារៀងរាល់ឆ្នាំគេតុបតែងនៅពេលពេញសកលលោកទាំងមូលហេតុអីបានជាគេតុបតែងត្បិតមានជាង2000ឆ្នាំមុនមានសក្តារថ្មីចាប់ផ្ដើមបង្កើតឡើងនៅក្នុងពិភពលោកនេះហើយសក្តារថ្មីនេះត្រូវបានមនុស្សរាប់កោតអ្នកអស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនទាំងអស់គ្នារាប់កោតអ្នកបានទទួលស្គាល់ថាសក្តារថ្មីនេះគឺជាសក្តារមួយដែលនាំមកនៅអ្វីមួយដែលមនុស្សចង់ភ្លក់រសជាតិមនុស្សចង់បានជាយូរជាអំណះមកហើយសូមឲ្យខ្ញុំបានចែកចាយអំពីរឿងមួយទៀតដែលតាក់ទងជាមួយនឹងអ្វីដែលគេហៅថាការកកើតទឹកដីគឺកាលពីដើមដំបូងផ្ទៃមេឃនិងផែនដីត្រូវបានបង្កើតឡើងយ៉ាងល្អឥតខ្ចោះបន្ទាប់ពីបង្កើតឡើងយ៉ាងល្អឥតខ្ចោះពិភពលោករបស់យើងត្រូវមានអ្នកគ្រប់គ្រងម្នាក់អ្នកគ្រប់គ្រងនោះគឺគាត់ត្រូវមើលការខុសត្រូវលើពិភពលោកទាំងមូលអស់លោកលោកអ្នកបងប្អូនទាំងអស់គ្នាគឺសំបីតសត្វក្រពើក៏អត់ស៊ីមនុស្សដែរសំបីតសត្វខ្លាដែលជាសត្វសាហាវសត្វតោក៏មិនស៊ីមនុស្សដែរគឺសត្វទាំងអស់នេះគឺគោរពចោះចូលជាមួយនឹងអំណាចសិទ្ធិអំណាចរបស់មនុស្សអញ្ចឹងស្រាប់តែថ្ងៃមួយគឺមានមារសាតាំងអ្នកដែលប្រឆាំងជាមួយនឹងព្រះជាម្ចាស់បានចូលមកប្រាប់អ្នកមេដឹកនាំផែនដីទាំងមូលសួរថាតើអ្នកឯងចង់បានអំណាចដោយព្រះជាម្ចាស់អត់តើព្រះអង្គពិតជាចង់ឲ្យអ្នកឯងធ្វើអញ្ចឹងមែនអត់នៅពេលដែលសំណួរគេសួរថាតើអ្នកឯងធ្វើកើតដែរអត់ដែរឬអត់ដែរឬទេដែរឬទេតើអ្នកឯងទៅរួចដែរឬទេតើអ្នកឯងអាចសម្រេចកិច្ចការនឹងបានដែរឬទេគឺសំណួរនឹងសួរនៅពេលគេសួរអញ្ចឹងយើងតែងតែគិតថាតើខ្ញុំធ្វើកើតដែរឬអត់នេះគឺនៅពេលកាលនឹងកើតឡើងថាបើណឯងធ្វើនឹងមិនកើតមានម្យ៉ាងទៀតតាមពិតព្រះជាម្ចាស់លក្ខជាមួយណឯងតាណឯងតាមពិតណឯងអាចមានលក្ខណៈដូចជាព្រះណឯងអាចមានអំណាចដូចជាព្រះអញ្ចឹងក្រោយមកគឺគេចាប់បានដើរតាមសេចក្តីល្បួងនោះសេចក្តីល្បួងបានមកដល់គឺមនុស្សចាប់ផ្ដើមធ្វើកិច្ចការសពបែបសពយ៉ាងគេចាប់ផ្ដើមបង្កើតរបៀបផ្សេងៗសម្រាប់ជីវិតរបស់ខ្លួនគម្រោងការផ្សេងៗសម្រាប់ជីវិតរបស់ខ្លួនល្អក៏ប៉ុន្តែបង្កើតគម្រោងសម្រាប់តែខ្លួនឯងយូរយូរទៅគឺមនុស្សបង្កើតសម្រាប់តែខ្លួនឯងទាំងអស់យូរយូរទៅគឺស្ថានភាពនោះគឺចាប់ផ្ដើមមានការតានតឹងទៅពិភពលោកពីដើមមក
ដែលល្អអត់ខ្ចោះបែរទៅជាពិភពលោកដែលពោពេញទៅដោយការឈឺចាប់ពិភពលោកដែលពេញទៅដោយសង្គ្រាមពិភពលោកដែលពេញទៅដោយបញ្ហាសួរថាមានប្រមាណអ្នកចង់បានសង្គ្រាមសួរថាមានប្រមាណអ្នកចង់បានបញ្ហាគឺបន្ទាប់ពីពេលនឹងមកគឺមនុស្សលែងទុកចិត្តសំបីទៅព្រះជាម្ចាស់មនុស្សចាប់បានសួរសំណួរឆ្ងល់សពបែបសពយ៉ាងថាហេតុអីបានជាប្តីរបស់ខ្ញុំចេះទៅចូលចិត្តស្វង់ស្រាអញ្ចឹងមនុស្សបានមានសំណួរថាហេតុអីប្តីរបស់ខ្ញុំមិនក៏ចូលចិត្តញៀនជាមួយនឹងលបែងអញ្ចឹងចូលចិត្តញៀនម៉េចភ្លេចគិតអំពីកូនភ្លេចគិតអំពីប្រពន្ធហេតុអីបានជាប្តីរបស់ខ្ញុំចូលចិត្តរូបអាភៀនអញ្ចឹងហេតុអីបានជាផ្ទះរបស់ខ្ញុំចូលទៅមិនមែនជាផ្ទះនៃសេចក្តីសុខសាន្តអញ្ចឹងឃើញប៉ាម៉ាក់ខ្ញុំការកត់ការមួយគ្នាគាត់ស្រឡាញ់គ្នាហើយមិនក៏ចូលទៅដល់ឃើញឮតែគាត់ទាស់គ្នាឮតែគាត់ខឹងជាមួយគ្នាហេតុអីគឺមនុស្សគឺកឹបកេងគ្នាទៅវិញទៅមកបោកប្រាស់គ្នាទៅវិញទៅមកដើម្បីចង់ឲ្យខ្លួននឹងខ្លាចទៅជាអ្នកមានហេតុអីម្ដាយខ្ញុំមិនគាត់ចេះតែជេរឲ្យខ្ញុំអញ្ចឹងមិនគាត់ជេរអញ្ចឹងមិនក៏គាត់ជេរពួកយើងអញ្ចឹងហេតុអីបានជាប៉ាខ្ញុំមិនទៅមានស្រីមួយទៀតអញ្ចឹងគឺសំណួរសួរថាហេតុអីបានជាសង្សាររបស់ខ្ញុំទឹមស្គាល់គ្នាបាន2ខែសោះមិនក៏លះបែកគ្នាម្ល៉េះតើមានរឿងអីទៅតើវាអាចទៅរួចដែរឬទេហេតុអីហេតុអីបានខ្ញុំខ្លាចទីកូនកំព្រាអញ្ចឹងមិនចង់មិនគេឯងសេងសេងគេមានម៉ែមានឪហេតុអីខ្ញុំខ្លាចជាកូនកំព្រាតើមិនក៏ឪពុកម្ដាយខ្ញុំមិនទទួលខុសត្រូវចំពោះខ្ញុំអញ្ចឹងមិនក៏សំណួរសួរថាមិនក៏អញ្ចឹងហេតុអីខ្ញុំកើតមកនៅក្នុងក្រុមគ្រួសារខ្ញុំធំពេញវ័យមកហេតុអីខ្ញុំជាមនុស្សដែលអៀនមិនក៏អៀនម្ល៉េះចូលទៅក្នុងជំនុំជំនោមអៀនអៀនហើយអៀនបាទមានអញ្ចឹងអត់លោកអ្នកបងប្អូនហេតុអីបាទហេតុអីខ្ញុំចេះតែបរាជ័យនៅក្នុងរឿងនៅក្នុងឆាកជីវិតរបស់ខ្ញុំផុតពីបរាជ័យមួយទៅបរាជ័យមួយរឿងមួយចំនួនដែលខ្ញុំអត់ចង់ធ្វើសោះហេតុអីខ្ញុំនៅតែបន្តធ្វើរឿងបរាជ័យអញ្ចឹងហេតុអីសំណួរដែលសួរថាហេតុអីគឺបន្តហេតុអីរហូតទៅដល់យើងស្លាប់ទៅមែនសំណួរនេះគឺពិតជាពិបាកឆ្លើយពិតជាពិបាកឆ្លើយខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនថាខ្ញុំជឿជាក់ថាគ្មាននរណាម្នាក់បានកើតមកមានបំណងចង់ទុកកូនចោលទេខ្ញុំជឿជាក់ថាមិនមាននរណាកើតមកចង់ប្រព្រឹត្តអំពើផិតក្បត់ទេខ្ញុំជឿថាមិនមែនមនុស្សកើតមកហើយមនុស្សចង់ញៀនជាមួយគ្រឿងញៀនអីទាំងអស់ហ្នឹងទេក៏ប៉ុន្តែអរលោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនអស់គ្នាដោយសារតែរឿងរ៉ាវដែលកើតមានឡើងនៅក្នុងឆាកជីវិតនេះវាពិបាកពេកវាពិតជាតានតឹងពេកគឺគាត់ត្រូវរកវិធីសាស្ត្រមួយដើម្បីកំសាន្តចិត្តខ្លួនឯងតិចខ្លាចក្រែងលោវាជួយកំដរអារម្មណ៍បែរទៅជាផឹកស្រាគិតថាផឹកស្រាហើយមាននារីស្អាតនៅក្បែរទៅវាជួយកំដរអារម្មណ៍ប៉ុន្តែចេញទៅវិញគឺត្រូវពាក់លុយគេទៅសងលុយគេថែមទៀតបាទគឺគាត់មិនចង់ធ្វើទេក៏ប៉ុន្តែស្អីគេគឺមានអាដួងចិត្តមួយនៅក្នុងចិត្តថាត្រូវតែកំដរអារម្មណ៍តិចព្រោះអ្នកឯងកំពុងតែរស់នៅក្នុងជីវិតមួយដែលលំបាក
ការដែលឃ្លាតឆ្ងាយចេញពីព្រះជាម្ចាស់ការដែលចេះទៅធ្វើអាក្រក់ទៅអាក្រក់ទៅអាក្រក់ទៅនេះគឺដោយសារតែមនុស្សអត់ទទួលបានជំនួយដែលមកពីព្រះជាម្ចាស់ទេអស់លោកលោកស្រីអ្នកនាងកញ្ញាដោយអត់សារអត់បានជំនួយអញ្ចឹងមនុស្សចេះតែឆ្ងាយទៅឆ្ងាយទៅព្រះគម្ពីរបានចែងថានោះគឺជាអំពើបាបហើយអំពើបាបនោះមានឥទ្ធិពលលើមនុស្សមនុស្សអត់ចង់កុហកសោះបែរទៅជាកុហកម្ដាយដែលស្រឡាញ់កូនចងប់វាយកូនអាចត្រូវគ្រាប់អីជេរកូនចឹងណាវាយចុះវាយឡើងជេរកូនជេរអីបន្តបើជេរកូនហោះយំខ្លួនឯងអូបង្កើតកូនមកមិនគាត់ត្រូវជេរកូនចឹងខ្ញុំអណិតកូនអណិតកូនណាបង្កើតវាមកគួរណាជេរកូនអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនខ្ញុំមានសំណួរមួយសួរថាចង់ឲ្យការនេះនៅតែបន្តទៀតនៅក្នុងដំណើរជីវិតរបស់លោកអ្នកបងប្អូនឬមួយក៏ចង់និយាយថាទេពីចំនួននេះតទៅមុខទៀតខ្ញុំមិនចង់មានឥទ្ធិពលនៅក្រោមរស់នៅក្រោមឥទ្ធិពលនៃអំពើបាបដែលធ្វើឲ្យជីវិតរបស់ខ្ញុំមានភាពញោមញីយ៉ាងដូចនេះទេយើងនិយាយទៅទេឬមួយក៏យើងចេះថាំងតាមសមាជីវោទៅឬមួយក៏មិនឬមួយក៏មិនលោកអ្នកបងប្អូនអរគ្នាខ្ញុំជឿថាលោកអ្នកបងប្អូននឹងនិយាយថាទេសូមថាទេទាំងអស់គ្នាទៅកាន់អំពើបាបម្ដងទៀតសូមថាទេទាំងអស់គ្នាដោយមនុស្សថាទេយ៉ាងជាដាច់ដូច្នេះហើយមនុស្សបានស្រែកពេលខ្លះដោយវាលំបាកពេកនៅក្នុងជីវិតលំបាកបដៅកូនម្នាក់នឹងពេកថាមិនមានព្រះហើយណាមានគ្រូបាចាណាមួយអាចបដៅកូនខ្ញុំបានអត់ខ្ញុំពិតជាពិបាកបដៅកូនមួយនឹងដល់ហើយខ្ញុំពិតជាពិបាកនិយាយវាដល់ហើយខ្ញុំមិនដឹងជាធ្វើម៉េចទេខ្ញុំពិតជាពិបាកនិយាយទៅកាន់ប្រពន្ធខ្ញុំពិតជាពិបាកនិយាយទៅកាន់ប្តីខ្ញុំមិនក៏លំបាកអីក៏យ៉ាងនេះអស់លោកអ្នកបងប្អូនមនុស្សស្រែកមនុស្សស្រែកសេចក្តីវេទនារបស់មនុស្សបានស្រែកតើមានព្រះឯណាដែលអាចជួយខ្ញុំអត់សម្រែករបស់ផែនដីបានឮដល់ព្រះនៃនគរឋានសួគ៌ព្រះនៃនគរឋានសួគ៌បានឆ្លើយតបសាករី2:13-11ថានៅថ្ងៃនោះប្រជាជាតិជាច្រើននឹងជំពាក់ចិត្តលើយើងថាភាពវេទនាលំបាកតានតឹងនៅថ្ងៃនេះគេនឹងជំពាក់ចិត្តលើយើងព្រះអម្ចាស់ជាព្រះផងអម្ចាស់ហើយធ្វើជាប្រជារបស់យើងតែយើងនឹងនៅស្ថិតជាមួយអ្នកខ្ញុំអានម្ដងទៀតនៅថ្ងៃនោះប្រជាជាតិជាច្រើននឹងជំពាក់ចិត្តលើយើងជាព្រះអម្ចាស់ហើយធ្វើជាប្រជារបស់យើងតែយើងនឹងស្ថិតនៅជាមួយអ្នកព្រះអង្គថាព្រះអង្គចង់ធ្វើជាព្រះរបស់គេព្រះអង្គថាព្រះអង្គចង់ជួយគេទោះឲ្យយើងជួយយើងមានជំនួយយើងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីជួយម៉ាថាយជំពូក1ខ22-23តើហេតុការណ៍នេះកើតឡើងស្របតាមសេចក្តីដែលព្រះអង្គម្ចាស់មានព្រះបន្ទូលតាមរយៈព្យាការីថាមើលស្ត្រីព្រំចារីនឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រមួយដែលគេនឹងថ្វាយព្រះនាមថាអេម៉ានូអែលប្រែថាព្រះអង្គម្ចាស់គង់នៅជាមួយយើងជាច្រើនសតវត្សមកហើយមនុស្សដងហើយហើយមនុស្សស្វែងរកជំនួយស្វែងរកស្វែងរកស្វែងរកបានឮដល់ព្រះនៃនគរឋានសួគ៌ព្រះអង្គបានបញ្ជូនព្រះមួយអង្គមកដែលមានឈ្មោះថាជាអេម៉ានូអែលដែលព្រះគង់នៅជាមួយយើងអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលជីវិតនរណាម្នាក់
មានគ្រូអាចារ្យមានអ្នកដែលមានអំណាចមានអ្នកដែលមានប្រាជ្ញាជួយដឹកនាំគេតើជីវិតនោះវានឹងកាន់តែល្អយ៉ាងណាទៅល្អចឹងហើយបានជាប្រងទ្រង់សពវិហារតិថាអត់កើតទេបើទុកឲ្យមនុស្សរស់នៅដោះស្រាយបញ្ហាដោយខ្លួនឯងទៅមិនរួចទេយូហានជំពូកទី1ខ4ព្រះបន្ទូលបានកើតមកជាមនុស្សព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលហើយព្រះអង្គសម្រេចតាមព្រះបន្ទូលរបស់ព្រះអង្គបានកើតមកជាមនុស្សហើយគង់នៅក្នុងចំណោមយើងរាល់គ្នាយើងឃើញសេរីរុងរឿងរបស់ព្រះអង្គជាសេរីរុងរឿងនៃព្រះបត្រាតែមួយគត់ដែលមកពីព្រះបិតាព្រះអង្គពោពេញទៅដោយព្រះគុណនិងសេចក្តីពិតព្រះអង្គគឺជាព្រះមិនមែនមកថាអូនឯងមិនក៏ប្រព្រឹត្តអំពើបាបចឹងប្រព្រឹត្តអំពើបាបនឹងដឹងតែនរោហើយដឹងតែនរោមែនប៉ុន្តែព្រះអង្គថាអំពើបាបរបស់អ្នកខ្ញុំចង់ជួយណែឯងទៅមុខមិនរួចទេទុកឲ្យខ្ញុំជួយព្រះអង្គបានបងព្រះអង្គពោពេញទៅដោយព្រះគុណហើយនឹងសេចក្តីពិតព្រះគុណរបស់ព្រះអង្គបានដោះស្រាយនៅបញ្ហារបស់មនុស្សនៅក្នុងពិភពលោកទាំងមូលហើយនឹងសេចក្តីពិតរបស់ព្រះអង្គបានបង្ហាញផ្លូវដ៏ត្រឹមត្រូវសម្រាប់មនុស្សដែលកំពុងតែស្វែងរកផ្លូវដែលមានសំណួរថាហេតុអីគឺព្រះអង្គនឹងបង្ហាញនៅសេចក្តីពិត1ជូហានជំពូក4ខទី14រីឯយើងវិញយើងបានឃើញហើយនឹងយើងផ្ដល់សក្ខីភាពថាព្រះបិតាបានចាត់ព្រះបិតាបុត្រាឲ្យយើងមកសង្គ្រោះមនុស្សលោកព្រះអង្គបានដឹងថាមនុស្សលោកមិនអាចសង្គ្រោះខ្លួនឯងទេបានទេតាមពិតត្រឹមត្រូវណាស់ដែលមនុស្សគិតថាប្រឹងធ្វើល្អបានល្អមានលទ្ធផលអញ្ចឹងមែនក៏ប៉ុន្តែបានត្រឹមតែល្អឲ្យជួយសង្គ្រោះខ្លួនឯងឲ្យរួចផុតពីអំពើបាបនិងលទ្ធផលនៃអំពើបាបទៅមិនរួច2កូរិនថូសជំពូកទី5ខ21គឺព្រះគ្រីស្ទគ្មានបាបទាល់តែសោះតែព្រះជាម្ចាស់បានធ្វើឲ្យប្រងទៅជាទួបាបសម្រាប់យើងដើម្បីប្រោះយើងឲ្យបានសុចរិតរួមជាមួយព្រះគ្រីស្ទដែរព្រះជាចောင်းម្ចាស់បានប្រាប់ថាសូមឈប់ចោតប្រកាន់អ្នកនឹងទៀតទុកឲ្យខ្ញុំទទួលខុសត្រូវនៅកន្លែងដែលត្រូវចោតប្រកាន់ឈប់ប្រមាថអ្នកនឹងទៀតកុំដាក់បណ្ដាសាកុំបន្តិចអ្នកនឹងទៀតទុកឲ្យអ្នកនឹងមករកខ្ញុំខ្ញុំមានលទ្ធភាពខ្ញុំមានអំណាចខ្ញុំមានព្រះគុណខ្ញុំមានសេចក្តីពិតអាចជួយអ្នកនឹងបានឲ្យតែគេមករកខ្ញុំនេះគឺជាព្រះអង្គព្រះអង្គថាអំពើបាបរបស់គាត់លទ្ធផលនៃអំពើបាបនោះគឺជាសេចក្តីស្លាប់ក៏ប៉ុន្តែកុំឲ្យគេស្លាប់ដោយសារលទ្ធផលនៃអំពើបាបរបស់គេទុកឲ្យខ្ញុំស្លាប់ជំនួសនេះឯងគឺជាអត្តន័យនៃណូអែលអស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺព្រះជាម្ចាស់បានកើតមកគឺសម្រាប់លោកអ្នកបងប្អូនហើយនៅខ្ញុំព្រះអង្គបានមកដើម្បីដោះស្រាយអំពើបាបនៃពិភពលោកទាំងមូលដោយសារតែព្រះអង្គស្រឡាញ់អស់លោកអ្នកបងប្អូនហើយនៅខ្ញុំគឺព្រះអង្គស្រឡាញ់នឹងហើយបានជាព្រះអង្គយាងមកព្រះអង្គបានរំដោះអស់លោកអ្នកបងប្អូននៅខ្ញុំអ្នកដែលមានសំណួរសួរថាហេតុអីគឺអាចរកឃើញចម្លើយបាននៅក្នុងព្រះជាអម្ចាស់ព្រះអង្គបានបង់ថ្លៃសម្រាប់អំពើបាបរបស់ខ្ញុំហើយនិងអំពើបាបរបស់អស់លោកអ្នកបងប្អូនទាំងអស់គ្នាអញ្ចឹងហើយ
អំណោយរបស់ព្រះយេស៊ូវគ្រីស្ទគឺជាអំណោយមកពីឋានសួគ៌ដែលព្រះបុត្រារបស់ព្រះបានប្រសូតមកលើផែនដីហើយគង់នៅក្នុងចំណោមអស់លោកអ្នកបងប្អូនហើយនៅខ្ញុំគឺសម្រាប់ជាអំណោយទៅដល់ពិភពលោកអស់លោកអ្នកបងប្អូននៅរដូវនេះឃើញគេមានកាដូគេមានស្អីផ្សេងផ្សេងកាដូសម្រាប់ពិភពលោកគឺព្រះយេស៊ូវគ្រីស្ទបានយាងមកចង់ផ្ទះដៃសរសើរដំកើងផ្ទះដៃសរសើរដំកើងព្រះអង្គកាដូនៅពេលដែលព្រះយេស៊ូវគ្រីស្ទបានប្រសូតមកគេយកអំណោយទៅថ្វាយព្រះអង្គមានមាសមានជ័រល្វីងទេសហើយនឹងគ្រឿងក្រអូបហើយខ្ញុំបានកាលពីខ្ញុំទៅប្រទេសអ៊ីស្រាអែលផៃជាមួយខែមុនខ្ញុំបានទិញគ្រឿងក្រអូបហើយនឹងជ័រល្វីងទេសមកប្រហែលជាថ្ងៃណាមួយផៃជាសប្តាហ៍ក្រោយខ្ញុំនឹងយកមកឲ្យលោកអ្នកបងប្អូនហាត់ក្លិនបន្តិចទៅតើវាក្រអូបប៉ុណ្ណាវាពិតជាក្រអូបមែនបាទពិតជាក្រអូបមែនគេយកអំណោយទៅដល់ព្រះអង្គថ្វាយព្រះអង្គហើយនឹងមាសបាទហើយនេះគឺជាកាដូកាដូគឺជាទម្លាប់គឺជារង្វាន់សម្រាប់នរណាម្នាក់ដែលធ្វើអ្វីមួយដែលត្រឹមត្រូវក៏ប៉ុន្តែព្រះអង្គមើលមកអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំគឺព្រះអង្គគេថាមិនបាច់ឲ្យអ្នកនឹងត្រូវរង្វាន់ឲ្យប្រឹងធ្វើឲ្យត្រឹមត្រូវទេសូមឲ្យខ្ញុំខ្លួនឯងជ្រើសរើសជារង្វាន់សម្រាប់គាត់ទាំងអស់គ្នាដើម្បីរំដោះគាត់ទាំងអស់គ្នាឲ្យមានសេរីភាពកំចោតគាត់ថាជាមនុស្សដែលជាទាសករនឹងទទួលលទ្ធផលនៃអំពើបាបទៀតសូមចោតខ្ញុំវិញតើមានព្រះតើមានអ្នកណាដែលថាកុំចាក់គាត់កាត់កុំកាត់ទោសគាត់សូមកាត់ទោសខ្ញុំវិញព្រះយេស៊ូវគ្រីស្ទបានធ្វើការយប់នេះអស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺជាយប់របស់អស់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គបានរៀបចំពេលវេលានេះសម្រាប់អស់លោកអ្នកមូនទាំងអស់គ្នានៅអេសាយជំពូកទី54ខទី4ថាសូមកុំភ័យខ្លាចអីអ្នកនឹងមិនត្រូវអាម៉ាស់ទៀតឡើយឈប់ព្រួយទៀតអ្នកនឹងលែងត្រូវអាម៉ាស់ទៀតឡើយអូមិនអាម៉ាស់មិនលោកគ្រូហើយខ្ញុំខោអាវមកកំ ple ទេស្លៀកពាក់ពេញមួយអាទិត្យបាទអត់មានខោអាវដូរទេដោយសារតែខ្វះខាត់ថវិកាលោកគ្រូអើយខ្ញុំពិតជាលំបាកមែនវេទនាណាស់សប្តាហ៍ថ្ងៃនេះនៅក្នុងក្រុមគូសាខ្ញុំគឺគេឲ្យលោកកេងនេះគេមើលទៅតែខាងក្រៅតែប៉ុណ្ណោះលោកគ្រូអើយសំបីតាម៉ូតូមួយរត់ជិះមិនបានគេខ្មាស់គេណាស់ខ្ញុំមានតែកង់ជិះតែប៉ុណ្ណោះគេមើលតែខាងក្រៅតែព្រះគម្ពីរបានចែងថាជាយប់របស់អស់លោកអ្នកបងប្អូនកុំភ័យខ្លាចអ្វីអ្នកនឹងមិនត្រូវអាម៉ាស់ទៀតឡើយអស់លោកអ្នកបងប្អូនទាំងអស់គ្នាយប់នេះជំចង់លើកទឹកចិត្តលោកអ្នកបងប្អូនដែលធ្លាប់រស់នៅក្នុងជីវិតដែលមានភាពអាម៉ាស់ប្រហែលជាអតីតកាលដោយសារតែលោកអ្នកបងប្អូនមួយចំនួនរស់នៅក្នុងជីវិតដែលអត់មានអំណាចយកជ័យជំនះទៅលើទម្លាប់ដែលមិនល្អមួយចំនួនទម្លាប់មិនល្អមួយចំនួនវាធ្វើឲ្យជីវិតរបស់យើងកាន់តែអន់ទៅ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 រហូតដល់ថ្ងៃមួយយើងងើបមុខឡើងរួចហើយយើងនិយាយថាខ្ញុំខ្មាស់គេណាស់ខ្ញុំមិននឹងយកមុខទៅទុកឯណាទេក៏ប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រាប់ឲ្យលោកអ្នកបងប្អូនថាព្រះអង្គបានមានព្រះបន្ទូលប្រាប់ថាកុំភ័យខ្លាចអ្វីអស់លោកអ្នកបងប្អូនអើយកុំភ័យខ្លាចអីមិនត្រូវអាម៉ាស់ទៀតឡើយកុំព្រួយចិត្តឲ្យសោះត្បិតអ្នកនឹងលែងបាត់បង់កិត្តិយសទៀតហើយ Hallelujah សូមផ្ទះដៃមួយខ្ញុំជឿថាអស់លោកអ្នកបងប្អូននឹងលែងបាត់បង់កិត្តិយសទៀតហើយអ្នកនឹងភ្លេចភាពអាម៉ាស់ដែលអ្នកធ្លាប់ជួបប្រទះ
កាលពីនៅក្មេងកាលពីនៅក្មេងអ្នកនឹងឈប់នឹកនាពីការថ្មេះតេះដៀលនៅគ្រាដែលយើងបោះបង់ចោលអ្នកពេលខ្លះយើងអមាស់ណាស់ដោយសារតែអូវៃទាំងអស់គឺมันមានដូចចិត្តយើងចង់បានក៏ប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រាប់ឲ្យលោកអ្នកបងប្អូនភាពអមាស់របស់លោកអ្នកបងប្អូនព្រះអង្គចង់ជួយដោះស្រាយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានដឹងថាយប់នេះព្រះចង់ម្ចាស់ទ្រង់សពពហរតិចង់ទទួលយកនៅភាពអមាស់ចង់ទទួលយកនៅរាល់ទាំងបន្ទុកទាំងឡាយម៉ាថាយចំពុក11ខ28ដល់30តើអស់អ្នកដែលនៅហត់នឹងមានបន្ទុកធ្ងន់ណាស់ចូលមករកខ្ញុំថាអ្នកឯងលំបាកណាស់ហត់ពេកណាស់ពិបាកពេកមកមកខ្ញុំមកខ្ញុំមានបន្ទុកធ្ងន់អើយចូលមករកខ្ញុំខ្ញុំនឹងឲ្យអ្នករស់គ្នាបានសម្រាកអ្នកឯងលំបាកពេកមកខ្ញុំឲ្យអ្នកបានសម្រាកចូលយកនឹមរបស់ខ្ញុំដាក់លើអ្នករស់គ្នាហើយរៀនពីខ្ញុំទៅនឹមបានន័យថាមកយើងទឹមជាមួយនរណាម្នាក់ទៅជាមួយនរណាម្នាក់ដូចជាព្រះអង្គបានសន្យាថាមានព្រះមួយអង្គដែលព្រះអង្គមិនបញ្ជូនមកដែលមានព្រះនាមថាអ៊ីម៉ានុអែលជាព្រះដែលជាព្រះដែលគង់នៅជាមួយលោកអ្នកបងប្អូនគឺទឹមនឹមដើរទៅជាមួយព្រះអង្គគឺមានព្រះអង្គមានលោកអ្នកបងប្អូនមានព្រះអង្គមានលោកអ្នកបងប្អូនទៅជាមួយគ្នាគឺព្រះអង្គជាអ្នកទទួលយកបន្ទុកនឹងយកនឹមរបស់ខ្ញុំដាក់លើអ្នករាល់គ្នាហើយរៀនពីខ្ញុំទៅអ្នករាល់គ្នាមុខជាបានស្ងប់ចិត្តមិនខានត្បិតខ្ញុំស្លូតនិងមានចិត្តសុភាពនឹមរបស់ខ្ញុំស្រួលហើយបន្ទុកដែលខ្ញុំដាក់លើអ្នករាល់គ្នាក៏ស្រាលដែរព្រះអង្គមានព្រះបន្ទូលថាសូមទឹមទាំងអស់គ្នាតោះណែឯងដើរម្នាក់ឯងហត់ពេកហើយណែអត់មានដំណោះស្រាយយូរហើយណែឯងមានសំណួរសួរថាហេតុអីយូរហើយដល់ពេលដែលខ្ញុំចង់ជួយអ្នកឯងក៏ប៉ុន្តែតម្រូវឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានធ្វើអ្វីមួយដែលទទួលបាននៅព្រះពរដែលមកពីព្រះជាអម្ចាស់គឺលោកអ្នកបងប្អូនត្រូវតែនិយាយថាទេទៅកាន់ជីវិតចាស់និយាយទៅកាន់ថាទេទៅកាន់ទម្លាប់ពីមុននិយាយថាទេខ្ញុំឈប់រស់នៅបែបមុនទៀតហើយតើព្រះដែលលោកគ្រូនិយាយហ្នឹងតើព្រះអង្គអាចជួយខ្ញុំបានអត់ខ្ញុំចង់បានព្រះដែលគង់នៅក្នុងចិត្តរបស់ខ្ញុំខ្ញុំចង់បានព្រះហ្នឹងគង់នៅក្នុងផ្ទះរបស់ខ្ញុំខ្ញុំចង់បានព្រះហ្នឹងគង់នៅក្នុងដំណើរជីវិតរបស់ខ្ញុំនិងការសម្រេចចិត្តរបស់ខ្ញុំអស់លោកអ្នកបងប្អូនអស់លោកអ្នកមូនសូមខ្ញុំចង់ប្រាប់កន្លែងទៅនេះគម្រោងការដើមរបស់ព្រះអង្គព្រះអង្គមិនមែនបង្កើតអស់លោកអ្នកបងប្អូនមកដើម្បីទទួលនៅអំពើបាបនិងលទ្ធផលនៃអំពើបាបទេព្រះអង្គបង្កើតលោកអ្នកបងប្អូនដើម្បីមានទំនាក់ទំនងជាមួយព្រះដែលជាម្ចាស់នៃឋានសួគ៌ហើយព្រះអង្គបានបង្កើតលោកអ្នកបងប្អូនព្រះអង្គគឺដូចជាព្រះអង្គបេះបិទហើយបង្កើតលោកអ្នកបងប្អូនមកជាមនុស្សដែលព្រះគម្ពីរបានចែងថាគួរឲ្យកោតហេតុអីបានគេកោតគេកោតតែមនុស្សដែលអស្ចារ្យប៉ុន្តែមានពេលជាច្រើនអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនរួមបញ្ចូលទាំងខ្ញុំមិនដែលមានអារម្មណ៍ថាខ្លួនឯងអស្ចារ្យទេមិនដែលមានអារម្មណ៍ថាខ្លួនឯងគ្រប់គ្រាន់ទេតែងតែថាខ្វះខ្វះហេតុអីខ្លួនឯងទាបអញ្ចឹងហើយមិនក៏សក់ឯងស្លូតអញ្ចឹងមិនក៏មិនរួញទៅហើយគេសក់ខ្ញុំរួញអញ្ចឹង
ហេតុអីគាត់អញ្ចឹងហើយអីគាត់អញ្ចឹងគឺមិនចេះស្កប់ចិត្តទាល់តែសោះក៏ប៉ុន្តែព្រះជាអង្គម្ចាស់បានបង្កើតអស់លោកមកលោកស្រីអ្នកនាងកញ្ញាមកគឺគួរឲ្យកោតមានអ្វីមួយដែលពិសេសនៅក្នុងខ្លួនលោកអ្នកបងប្អូនដែលលោកអ្នកបងប្អូនផ្ទាល់លោកអ្នកបងប្អូនផ្ទាល់ខ្ញុំផ្ទាល់មើលមិនឃើញទេមានតែព្រះជាម្ចាស់ទេដែលមើលឃើញដូចជាអ្នកជំនាញខាងជីករ៉ែអ្នកជំនាញជីករ៉ែបើសិនជាមនុស្សធម្មតាដើរទៅគេដឹងថាកន្លែងនេះគ្មានរ៉ែទេធម្មតាតែអ្នកជំនាញជីករ៉ែគេដើរទៅកន្លែងនេះគេឃើញរ៉ែដែលមានតម្លៃនៅក្រោមដីនឹងគេទិញដីនឹងយកដើម្បីបានរ៉ែប៉ុន្តែព្រះអង្គទ្រង់មើលមកឃើញអស់លោកអ្នកបងប្អូនព្រះអង្គឃើញលោកអ្នកបងប្អូនជាមនុស្សដែលគួរឲ្យកោតគឺអស្ចារ្យត្រូវបានបង្កើតមកសម្រាប់អ្វីមួយដែលពិសេសគឺមានទំនាក់ទំនងជាមួយព្រះជាម្ចាស់សម្រាប់ធ្វើការអស្ចារ្យជាច្រើនទៀតក៏ប៉ុន្តែយើងមិនដែលទទួលស្គាល់ទេណូអែលអត្តន័យនៅណូអែលគឺណូអែលអំពីការប្រសូតរបស់ព្រះនៅនគរឋានសួគ៌មកនៅលើផែនដីនេះគឺជាការប្រសូតរបស់ព្រះនៅនគរឋានសួគ៌មកលើផែនដីនេះគឺដើម្បីអ្នកណាដើម្បីលោកអ្នកបងប្អូនហើយអ្នកខ្ញុំណូអែលគឺបុត្ររបស់ព្រះអង្គបានប្រសូតមកនៅលើផែនដីគឺសម្រាប់មនុស្សនៅលើពិភពលោកទាំងមូលព្រះជាអង្គម្ចាស់មាននៅអត្តសញ្ញាណមួយដែលច្បាស់លាស់សម្រាប់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាប្រហែលជាពីមុនមកយើងគិតថាអូខ្ញុំជាមនុស្សអៀនគឺបន្ទាប់ពីលោកអ្នកមនស្គាល់នៅអត្តសញ្ញាណរបស់ខ្លួនលោកអ្នកបងប្អូននឹងឈប់អៀនទៀតខ្ញុំដែលកំពុងនិយាយជាមួយអស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនខ្ញុំជាមនុស្សអៀនខ្ញុំអត់ហ៊ាននិយាយទេនៅពីមុខបណ្ដាជនហេតុអីអៀនព្រោះគឺអត់មានទំនុកចិត្តនិយាយទៅតិចខុសនិយាយទៅតិចអញ្ចេះតិចអញ្ចោះខ្ញុំជឿថានេះជាហេតុផលមួយចំនួនដែលមនុស្សអត់មានទំនុកចិត្តគឺថាតិចធ្វើទៅតិចខុសទៅធ្វើទៅតិចមានបញ្ហាទៅធ្វើទៅតិចអញ្ចេះតិចអញ្ចោះទៅក៏ប៉ុន្តែព្រះជាអង្គម្ចាស់គឺព្រះអង្គឲ្យអស់លោកអ្នកបងប្អូននៅអត្តសញ្ញាណដ៏ល្អដ៏ច្បាស់លាស់លោកអ្នកបងប្អូនព្រះអង្គផ្ទាល់ជាអ្នកផ្ដល់ឲ្យអស់លោកអ្នកបងប្អូននិងខ្ញុំនៅទំនុកចិត្តលោកអ្នកបងប្អូននឹងលែងខ្លាចទៅជាមនុស្សដែលតែងតែព្រួយអំពីអត្តសញ្ញាណរបស់ខ្លួននៅពេលដែលលោកអ្នកបងប្អូនបានជឿដល់ព្រះជាអង្គម្ចាស់ព្រះជាម្ចាស់រាប់ថាអ្នកដែលជឿនោះគឺជាកូនប្រុសកូនស្រីរបស់ព្រះអង្គយ៉ាងដូច្នេះយប់នេះខ្ញុំចង់លើកទឹកចិត្តអស់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យធ្វើការសម្រេចចិត្តមួយយប់នេះជាយប់របស់លោកអ្នកបងប្អូនហើយក៏យប់ជាយប់របស់ខ្ញុំដែរសូមឲ្យចុងឆ្នាំនេះជាចុងឆ្នាំមួយដែលត្រៀមខ្លួនជាស្រេចដើម្បីចូលទៅទទួលយកជ័យលាភីនៅឆ្នាំ2020ដើម្បីទទួលជ័យលាភីបានគឺអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទៅរស់នៅក្នុងជីវិតមួយដែលមិនជាប់ជំពាក់ដែលចង់ឈានមកជំហានទៅមុខថាទៅមិនរួចទេឈានថាក្រោយវិញក៏ប៉ុន្តែនៅពេលយើងមានទំនុកចិត្តឈានបានមកជំហានទៅមុខខ្ញុំនឹងឈានមកជំហានទៀតខ្ញុំនឹងឈានមកជំហានទៀតខ្ញុំនឹងឈានមកជំហានទៀតលោកអ្នកបងប្អូនព្រះអង្គអាចជួយលោកអ្នកបងប្អូនបានប្រសិនបើ
អស់លោកអ្នកបងប្អូនគ្រាន់តែលើកដៃថាខ្ញុំចង់បានតើលោកគ្រូខ្ញុំចង់បានខ្ញុំចង់ទទួលព្រះជាអម្ចាស់ហ្នឹងដែលលោកគ្រូនិយាយហ្នឹងខ្ញុំជឿថាមិនពិបាកទេមិនពិបាកទេគ្រាន់តែថាខ្ញុំចង់ទទួលខ្ញុំចង់បានជប់នេះប្រសិនបើអស់លោកអ្នកបងប្អូនណាមិនដែលមានបទពិសោធន៍មានតំណែងតំណងជាមួយព្រះយេស៊ូវគ្រីស្ទសោះហើយដែលបានទទួលព្រះគុណដែលអត់មានបទពិសោធន៍អំពីព្រះគុណនិងសេចក្តីមេត្តាករុណារបស់ព្រះសង្ឃនោះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមានបទពិសោធន៍ពីពេលនេះតទៅបើសិនបើអស់លោកអ្នកបងប្អូនហ៊ានសម្រេចចិត្តថាខ្ញុំចង់មានបទពិសោធន៍បាទនេះជាលោកអ្នកបងប្អូនគ្រាន់តែលើកដៃខ្ញុំចង់អញ្ជើញបាទសុំផ្ទះដៃបាទផ្ទះដៃសម្រាប់គាត់បាទដល់អ្នកស្មេងសេងបាទអត់អីទេផ្ទះដៃទៀតផ្ទះដៃសម្រាប់លោកអ្នកបងប្អូនលើកដៃបាទអ្នកណាបាទបាទសុំអញ្ជើញមកខាងមុខអ្នកដែលលើកដៃបាទអ្នកដែលលើកដៃសុំអញ្ជើញមកខាងមុខបាទបាទអញ្ជើញមកខាងមុខលោកអ្នកបងប្អូនដែលលើកដៃមិញបាទចង់មានតំណែងតំណងជាមួយព្រះដែលមានអំណាចបាទសូមអញ្ជើញលើកដៃហើយដើរមកខាងមុខបាទអ្នកដែលលើកដៃមិញសូមអញ្ជើញដើរមកខាងមុខបាទកុំខ្មាសអៀនបាទសូមអញ្ជើញដើរមកខាងមុខបាទសូមមិត្តភក្តិមួយចំនួនបាទសូមអញ្ជើញលោកអ្នកបងប្អូននេះគឺជាសក្ការៈថ្មីសម្រាប់ជីវិតរបស់យើងកុំខ្មាសអៀនឲ្យសោះសូមជឿរើសកុំខ្មាសអៀនឲ្យសោះសូមជឿរើសបាទសូមផ្ទះដៃសម្រាប់គាត់ទៀតបាទផ្ទះដៃសម្រាប់គាត់អរលោកអ្នកបងប្អូនកុំខ្មាសអៀនយប់នេះខ្ញុំជឿថាជាយប់មួយដែលពិសេសខ្ញុំជឿថាយប់នេះពីយប់នេះតទៅមុខទៀតលោកណាមូនមិននៅដដែលឡើយបើសិនជាអាចលោកណាមូនកុំតាន់ប្រញាប់ចេញទៅណាអីបាទបើមិនត្រូវដើរទៅណាទេសូមបន្តិចទៀតទៅណាបាទសូមផ្ទះដែរផ្ទះដែរសម្រាប់គាត់បាទថែមទៀតលោកណាបងប្អូនថែមទៀតយប់នេះសូមឲ្យជាយប់ដែលចាប់ផ្ដើមនៅសក្ការៈថ្មីនៃជីវិតរបស់យើងហាឡេលូយ៉ាមានអ្នកណាថែមទៀតអត់លោកណាបងប្អូនមកកុំស្ទាក់ស្ទើរកុំខ្មាស់អៀនលោកណាបងប្អូនកុំខ្មាស់អៀនអីសោះការខ្មាស់អៀនគឺពីមុនយើងធ្លាប់រស់នៅក្នុងជីវិតខ្មាស់អៀនក៏ប៉ុន្តែពីថ្ងៃនេះតទៅមុខអត់ទៀតទេមានទៀតអត់បើមានសូមអញ្ជើញមកខាងមុខបាទសូមអញ្ជើញមកខាងមុខតោះហាឡេលូយ៉ាហាឡេលូយ៉ាថែមទៀតបាទសូមផ្ទះដៃសម្រាប់គាត់ថែមទៀតបាទថែមទៀតសូមផ្ទះដៃបាទជួយអបអរសាទរបាទកុំស្ទាក់ស្ទើរបាទកុំស្ទាក់ស្ទើរ Hallelujah Hallelujah មានទៀតអត់លោកអ្នកបងប្អូនបាទបាទសូមផ្ទះដៃសូមបន្តផ្ទះដៃបាទបន្តផ្ទះដៃអបអរសាទរដល់គាត់ថែមទៀតបាទថែមទៀតបាទមានទៀតអត់លោកអ្នកបងប្អូននៅតំបន់នេះមានទៀតទេបាទសូមអញ្ជើញមកបាទ Hallelujah ខ្ញុំនឹងអធិដ្ឋានទៅកាន់ព្រះជាម្ចាស់សម្រាប់អ្នកដែលមកខាងមុខបាទបាទសូមផ្ទះដៃសម្រាប់គាត់បាទអំបាទសូមស្វាគមន៍អំបាទបាទសូមស្វាគមន៍មានទៀតអត់លោកអ្នកបងប្អូនមុននឹងខ្ញុំអធិដ្ឋានបាទ Hallelujah Hallelujah បាទ Hallelujah Hallelujah តាមទៀតលោកអ្នកបងប្អូនបាទខ្ញុំនឹងអធិដ្ឋានហើយលោកអ្នកមកនៅពេលដែលខ្ញុំអធិដ្ឋានបើសិនជាសុំក្រោកឈរទាំងអស់គ្នាក្រោកឈរទាំងអស់គ្នាហើយលោកអ្នកមកបើសិនជា
ចង់ដើរមកមុខសូមអញ្ជើញដើរមកមុខបាទដើម្បីមានការដេឋានជូនកែលោមិញគេអង្គុយទៅពិបាកដើរមកកែលោខ្មាស់គេប៉ុន្តែឥឡូវអាចចង់ដើរមកទៀតដើរមកទៀតបានខ្ញុំអនុញ្ញាតឲ្យមកបន្តិចទៀតមុននឹងខ្ញុំមកដេឋានបាទមានទៀតទេបាទមានទៀតទេបាទសូមអញ្ជើញមកបាទសូមអញ្ជើញមកបាទតាមទៀតបាទតាមទៀតបាទតាមទៀតបាទបាទស្បាននៅនៅកោឋានសួគ៌ទេវតារបស់ព្រះជាម្ចាស់រួមសប្បាយបាទចុះលោកអ្នកបងគ្រាន់តែជួយផ្ទះដៃបានតើមែនទេសូមផ្ទះដៃថែមទៀតផ្ទះដៃថែមទៀតផ្ទះដៃថែមទៀតបាទហាឡេលូយ៉ាហាឡេលូយ៉ាអេមែនអេមែនតាសូមស្ដាប់ខ្ញុំបន្តិចសូមស្ដាប់ខ្ញុំបន្តិចមុននឹងអធិដ្ឋានសូមអ្នកជួយបាទស្ដាប់ខ្ញុំបន្តិចសិនខ្ញុំនឹងអធិដ្ឋានជូនគាត់បន្តិចសិនបន្ទាប់មកលោកអ្នកមកនឹងបន្តអធិដ្ឋានទៀតណាបាទព្រោះឯងខ្ញុំបានសន្យាថានឹងអធិដ្ឋានជូនគាត់តាព្រះបិតាទូបង្គំសូមអរគុណព្រះនៅថ្ងៃនេះដែលបងប្អូនរបស់ទូបង្គំមួយចំនួនបានជ្រើសរើសថាទទួលយកព្រះអង្គជាព្រះអង្គសង្គ្រោះព្រះអង្គឲ្យថ្ងៃនេះដោយពាក្យសន្យារបស់ព្រះអង្គគឺព្រះអង្គបានដកនៅភាពអាម៉ាស់គឺព្រះអង្គបានផ្ដល់កម្លាំងចិត្តដល់គាត់ព្រះអង្គឲ្យសូមទទួលយកគាត់ទាំងអស់គ្នាដែលជ្រើសរើសមកទីនេះសូមឲ្យព្រះអង្គបានអត់ទោសនៅរាល់កំហុសឆ្គងពីអតីតកាលដែលប្រឆាំងជាមួយព្រះជាម្ចាស់ផងប្រឆាំងជាមួយអ្នកដតីផងប្រឆាំងជាមួយខ្លួនឯងផងតែពីថ្ងៃនេះតទៅដោយសារការជ្រើសរើសរបស់គាត់សូមឲ្យព្រះទទួលយកគាត់ធ្វើជាបុត្រាបុត្រីរបស់ព្រះហើយពីថ្ងៃនេះតទៅដោយព្រះបានសន្យាថាទ្រង់នឹងគង់នៅជាមួយគាត់ជារៀងរាល់ថ្ងៃរហូតដល់អបសានកាលនៃពិភពលោកនេះសូមព្រះធ្វើយ៉ាងដូច្នោះហើយទូបង្គំសូមលើគាត់ថ្វាយដល់ព្រះម្ចាស់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមព្រះជាម្ចាស់ប្រទាន